បងសម្លាញ់ការតបតែងវីឡានេះខ្ញុំពិតជាពេញចិត្តណាស់គឺទ្វារធំមួយនេះតែថ្នាក់វាចុះក្រោមពេក អូនសម្លាញ់ទ្វារនេះបានតម្លើងរួចហើយតើអូនមានវិធីការអ្វីដែរ ខ្ញុំមិនខ្វល់ទេទ្វារធំនេះច្រកទ្វារត្រូវតែជំនួសដោយច្រកទ្វារថ្លៃថ្នូរពណ៌មាសនិងប្រណិតបើមិនដូច្នេះទេទ្វារពលកម្មអន្តរជាតិគុំស្មានថាអាចរៀបអាពាហ៍ពិពាហ៍ជាមួយខ្ញុំបាន ល្អល្អល្អអូនសម្លាញ់បងស្រាប់អូនតាមអូនគ្រប់យ៉ាងរៀបចំបដូរទ្វារឲ្យភ្លាមភ្លាមប៉ាសង្សាររបស់ខ្ញុំទាមទារឲ្យបដូរទ្វារទៅជាទ្វារថ្លៃថ្នូរពណ៌មាសតែអ្នកនឹងត្រូវគិតយ៉ាងណាដែរកូនកូនទាំងអស់គ្នាកូនកូនចង់បានទ្វារផ្ទះវិឡាខ្ពស់ខ្ញុំនឹងដឹកជញ្ជូនឲ្យពួកអ្នកភ្លាមអរគុណប៉ាទ្វារវិឡានេះមានភាពស្រស់ស្អាតខ្លាំងណាស់ មុខផ្ទះសូមជ្រើសរើសទ្វារនៅក្រុមហ៊ុនដាលីងមេងការរចនាបថឆ្លាក់រចនាអឺរ៉ុបជាប្រភេទរេស៊ីម៉ាំងវាភាពសម្រិតលាយនឹងមាសដ៏ល្អខ្ចោះហើយសសរទាំងមូលត្រូវបានផលិតឡើងដោយស្នាដៃល្អដ៏ល្អប្រណិតបង្ការការគាស់និងការធន់នឹងការផ្ទុះការពារសុវត្ថិភាពនៅផ្ទះវិឡាថែមទាំងបង្ហាញពីឋានៈនៃការលេចធ្លោរបស់ម្ចាស់ផ្ទះផងដែរ។